ុងស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE កម្មវិធីនេះសហការឧបត្ថម្ភដោយអសតរីនិចនិងអសតរីណូរីលរីណូរីលជាប្រភេទអសតកញ្ចប់ម្សៅពូកាយស័ក្តិសិទ្ធសម្រាប់ផ្ដាសាយក្តៅខ្លួនប្រើបានទាំងកុមារនិងមនុស្សចាស់មានរសជាតិឆ្ងាញ់ Sinwenyu លីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ010 816 222និង011 816 222ផាកាហ្វេជាភោជនីយដ្ឋានបម្រើជូនគុយទាវកាហ្វេឈ្ងុយឆ្ងាញ់និងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកគ្រប់ភេសជ្ជៈនៅផាកាហ្វេបានប្រើទឹកឃ្មុំនិងទឹកដោះគោស្រស់គ្មានជាតិខ្លាញ់ល្អពិសេសសម្រាប់សុខភាពនិងមានសេវាដឹកជញ្ជូនដល់ទីកន្លែងលេខ023 990 990ទូយោ SCG ជាទូយោដែលផលិតឡើងតាមស្តង់ដារគុណភាពប្រទេសថៃជាប់ស្វិតពុតបានដោយគ្មានស្នាមប្រេះបែកកៅ SCG D-Life ជាប់ល្អហើយ 99% មានសុវត្ថិភាពសម្រាប់ប្រព័ន្ធផ្លូវដង្ហើមតាក់ទងតាមទូរស័ព្ទលេខ023 900 986ឬ Facebook Page SCG Pipe Cambodiaក្រុមហ៊ុន Lihua Leasing PLC ជាមជ្ឈមណ្ឌលបង់រំលោះរថយន្តនិងម៉ូតូឈានមុខគេនៅកម្ពុជា Lihua Leasing The Leasing Center ជំរាបសួរលោកស្រីនាងកញ្ញាសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅវេលានេះម៉ោង7យប់កម្មវិធីព័ត៌មានដោយអឹមរចនាអង្គការសង្គមស៊ីវិលនិងសហជីពនៅកម្ពុជាដាក់ញត្តិនិងថ្កោលទោសចំពោះរដ្ឋប្រហារនៅភូមាអ្នកជំនាញផ្នែកសិលធម៌ស្វាគមន៍វិធានការរបស់ក្រសួងពាក់ព័ន្ធដើម្បីទប់ស្កាត់ភាពមិនប្រក្រតីដែលអាចកើតឡើងនៅថ្ងៃទី14ខែកុម្ភៈដែលជាទិវានៃក្តីស្រឡាញ់តុលាការព្រហ្មទណ្ឌអន្តរជាតិត្រៀមជ្រើសរើសរដ្ឋអាជ្ញាថ្មីនៅក្នុងកលតិសៈដ៏ចម្រុងចម្រាសទីក្រុងប៉េកាំងបិទការផ្សាយរបស់ទូរទស្សន៍អង់គ្លេស BBC នៅប្រទេសចិន RFI ក្រុមអង្គការសង្គមស៊ីវិលនិងសហជីពចំនួន59នៅកម្ពុជានៅថ្ងៃទី12ខែកុម្ភៈនេះបានជួបជុំគ្នានៅខាងមុខស្ថានទូតភូមាក្នុងទីក្រុងភ្នំពេញដើម្បីដាក់ញត្តិបង្ហាញការមិនគាំទ្រចំពោះរដ្ឋប្រហារយោធាក៏ដូចជាសម្ដែងនូវការគាំទ្រដល់ប្រជាពលរដ្ឋភូមាដែលកំពុងតែទាមទារនូវសេរីភាពនិងលំហប្រជាធិបតេយ្យរបស់ពួកគេចំពោះរឿងនេះអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាអះអាងថាក្រុមសង្គមស៊ីវិលមិនបានយល់ពីគោលការណ៍អាស៊ានដែលរក្សាជំហរមិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ប្រទេសជាសមាជិកសឿងភិរៈរីកាលោកស្រីច័ន្ទសុភីនាយិកាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាដែលបានចូលរួមដាក់ញត្តិដែលនោះបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃទី12ខែកុម្ភៈនេះថាញត្តិដែលក្រុមអង្គការសង្គមស៊ីវិលនិងសហជីពបានដាក់នាពេលនេះមានគោលដៅទាមទារឲ្យមានការដោះលែងលោកស្រីអ៊ុងសានស៊ូជីជាប្រមុខរដ្ឋភូមាមន្ត្រីនិងសកម្មជនមួយចំនួនដែលបង្ហាញចំហប្រឆាំងនឹងរដ្ឋប្រហារក្នុងប្រទេសនេះបាទតាមលោកស្រីច័ន្ទសុភីញាតខាងលើនេះក៏មានគោលដៅបង្ហាញការគាំទ្រដល់ពលរដ្ឋភូមាដែលកំពុងប្រឆាំងទៅនឹងរដ្ឋប្រហារយោធានៅក្នុងប្រទេសនិងចង់ឃើញលំហប្រជាធិបតេយ្យត្រឡប់មកវិញវិទ្យុបារាំងអន្តរជាតិមិនអាចទទួលក្រសួងការបរទេសកម្ពុជានៅថ្ងៃទី12ខែកុម្ភៈនេះបានទេប៉ុន្តែលោកផៃស៊ីផានដែលជាអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាបានថ្លែងថារដ្ឋធម្មនុញ្ញកម្ពុជាបានបញ្ជាក់យ៉ាងច្បាស់ថាកម្ពុជាមិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ប្រទេសណាមួយទេម្យ៉ាងទៀតលោកបន្ថែមថាក្រុមអង្គការសង្គមស៊ីវិលនឹងមិនធ្វើបាបនេះទេប្រសិនបើពួកគេបានយល់ពីគោលការណ៍របស់អាស៊ានដែលមិនលូកលាន់កិច្ចការផ្ទៃក្នុងរបស់ប្រទេសជាសមាជិកលោកផៃស៊ីផានក៏បញ្ជាក់ដែរថាអ្វីដែលក្រុមអង្គការសង្គមស៊ីវិលចែងនៅក្នុងលក្ខន្តិកៈរបស់ខ្លួនដែលថាមិនលូកលាន់កិច្ចការនយោបាយនោះពេលនេះពួកគាត់បានរំលោភលើលក្ខន្តិកៈនេះរួចទៅហើយលោកចាត់ទុកថានេះជារឿងគួរឲ្យអាម៉ាស់សូមជំរាបជូនថាបន្ទាប់ពីរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលស៊ីវិលកាលពីថ្ងៃទី1ខែកុម្ភៈតុលាការភូមាបានប្រកាសឃុំឃាំងលោកស្រីអតីតទីប្រឹក្សារដ្ឋអង្សានស៊ូជីជាបណ្ដោះអាសន្នអញ្ញាធិភូមាថ្មីបានចោទប្រកាន់លោកស្រីអង្សានស៊ូជីពីបទរំលោភច្បាប់ពាណិជ្ជកម្មនេះបើតាមការអះអាងរបស់អ្នកនាំពាក្យគណៈបក្សសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យកាលពីថ្ងៃពុធទី3កុម្ភៈឆ្នាំ2021ក្រោយរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលស៊ីវិលនេះសហគមន៍អន្តរជាតិបានធ្វើការថ្កោលទោសនឹងដាក់ទណ្ឌកម្មប្រទេសនេះខណៈដែលប្រជាជនបានងើបឡើងតវ៉ាប្រឆាំងនឹងរបបសឹក
ក្រសួងសុខាភិបាលកម្ពុជានៅថ្ងៃទី12ខែកុម្ភៈនេះបានអនុញ្ញាតឲ្យប្រើប្រាស់ជាផ្លូវការនៅវ៉ាក់សាំងប្រឆាំងកូវីដរបស់ក្រុមហ៊ុន AstraZeneca របស់អង់គ្លេសនិងវ៉ាក់សាំងស៊ីណូវ៉ាក់របស់ប្រទេសចិននៅក្នុងលក្ខខណ្ឌនៃការប្រើប្រាស់បន្ទាន់នេះបើតាមសេចក្តីប្រកាសព័ត៌មានដាច់ដោយឡែកពីគ្នាចំនួន2របស់ក្រសួងសុខាភិបាលដោយបានបញ្ជាក់ទៀតថាការអនុញ្ញាតនេះធ្វើឡើងបន្ទាប់ពីក្រសួងទទួលបានការយល់
ថ្ងៃនេះថាអំឡុងពេលពិធីបុណ្យចូលឆ្នាំចិនវៀតណាមនេះពលរដ្ឋនៃប្រទេសកម្ពុជាវៀតណាមមិនមានការចេញចូលរកគ្នាទៅវិញទៅមកទេដោយសារតែជំងឺកូវីដ-19 បំផ្លាញខ្លួនថ្មីកំពុងមានវត្តមាននិងរីករាលដាលក្នុងតំបន់មួយចំនួននៅប្រទេសវៀតណាម ការមិនអនុញ្ញាតឲ្យពលរដ្ឋឆ្លងព្រំដែនរវាងប្រទេសទាំងពីរធ្វើឡើងបន្ទាប់ពីអាជ្ញាធរបានដាក់ចេញនូវវិធានការយ៉ាងតឹងរ៉ឹងនិងម៉ឺងម៉ាត់ដើម្បីទប់ស្កាត់ការឆ្លងរាលដាលជំងឺកូវីដ-19ពីប្រទេសវៀតណាមចូលមកក្នុងប្រទេសកម្ពុជា នៅក្នុងពេលដែលការប្រារព្ធទិវាក្តីស្រឡាញ់នៅថ្ងៃទី 14 ខែកុម្ភៈនឹងឈានចូលមកដល់នៅក្នុងរយៈពេល 2 ថ្ងៃខាងមុខក្រសួងពាក់ព័ន្ធនៅកម្ពុជាចាប់ផ្ដើមដាក់ចេញនូវវិធានការមួយចំនួនដើម្បីទប់ស្កាត់ភាពមិនប្រក្រតីណាមួយដែលអាចកើតមានពីសំណាក់ប្រជាជនកម្ពុជាជាពិសេសយុវជនបច្ចុប្បន្ននៅចំពោះមុខវិធានការទប់ស្កាត់អ្នកជំនាញផ្នែកសិលធម៌សង្គមបានសាទរចំពោះវិធានការរបស់ក្រសួងនាពេលនេះក៏ប៉ុន្តែអ្នកជំនាញយល់ឃើញថា ក្រៅពីវិធានការទប់ស្កាត់ក្រសួងគួរលើកកម្ពស់ការយល់ដឹងដល់យុវវ័យពីអត្ថន័យនៃទិវាក្តីស្រឡាញ់ជួបនរៈសាជូនព័ត៌មាន ស្របពេលនៃការប្រារព្ធទិវាក្តីស្រឡាញ់នៅថ្ងៃទី14កុម្ភៈនិងមកដល់ក្នុងរយៈពេល2ថ្ងៃខាងមុខក្រសួងពាក់ព័ន្ធចាប់ផ្តើមអំពាវនាវនិងដាក់ចេញវិធានការមួយចំនួនដើម្បីទប់ស្កាត់ភាពមិនប្រក្រតីណាមួយដែលអាចកើតមានពីសំណាក់ប្រជាជនកម្ពុជាជាពិសេសយុវជនបច្ចុប្បន្ននៅចំពោះមុខវិធានការទប់ស្កាត់អ្នកជំនាញផ្នែកសិលធម៌សង្គមបានសាទរចំពោះវិធានការរបស់ក្រសួងនៅពេលនេះក៏ប៉ុន្តែអ្នកជំនាញយល់ថាក្រសួងគួរព
ជាបុនអន្តរជាតិលោកបណ្ឌិតឆតប៊ុនថងអ្នកស្រាវជ្រាវផ្នែកទំនាក់ទំនងវប្បធម៌អប់រំនិងទេសចរណ៍នៃរាជបណ្ឌិតសភាកម្ពុជាលើកឡើងថាវិធានការទប់ស្កាត់បែបសិលធម៌ទាំងនេះគឺល្អតែបើកិត្តពីប្រសិទ្ធភាពរយៈពេលវែងក្រសួងពាក់ព័ន្ធគួរណាបន្ថែមការផ្សព្វផ្សាយឲ្យបានទូលំទូលាយដល់សាធារណជនជាពិសេសយុវជនបើតាមលោកបណ្ឌិត ក្រសួងគូណាមានការពន្យល់បែងចែកឲ្យដាច់នៅអ្វីជាបុណ្យជាតិនិងអ្វីជាបុណ្យអន្តរជាតិដើម្បីឲ្យយុវជនឈប់ភាន់ច្រឡំពីនិយមន័យនៃទិវាក្តីស្រឡាញ់នេះព្រោះថានាឆ្នាំកន្លងមកលោកបានសង្កេតឃើញនៅតាមបណ្ដាញសង្គមថាមានយុវវ័យបានប្រព្រឹត្តអំពើមិនប្រក្រតីមួយចំនួនដូចជាការកិច្ចម៉ោងសិក្សាការណាត់គ្នាទៅដើរកំសាន្តទីតាំងផ្សេងៗនិងជាពិសេសដូចជាការណាត់គ្នារវាងដៃគូសង្សារនៅតាមផ្ទះសំណាក់ជាដើមដែលទាំងនេះជាអំ
ដែលបានចូលរួមដាក់ញត្តិដល់ប្រជាជនកម្ពុជាវិញលើកឡើងថាកន្លងមកលោកសង្កេតឃើញថាប្រជាពលរដ្ឋមួយចំនួនយល់ច្រឡំពីអត្តន័យនៃទិវាក្តីស្រឡាញ់ដែលធ្វើឲ្យយុវវ័យមួយចំនួននាំគ្នាប្រព្រឹត្តសកម្មភាពខុសប្រក្រតីនៅក្នុងថ្ងៃទី14កុម្ភៈ សកម្មភាពខុសប្រក្រតីរួមមានការណាត់ដៃគូចូលផ្ទះសំណាក់ការលះបង់ព្រំប្រជាការីរបស់នារីឲ្យដៃគូដែលជាបន្ទុកមួយទៅលើជនរងគ្រោះជានារីលោកបណ្ឌិតប៉ាច័ន្ទរឿនបន្ថែមថាក្រៅពីវិធានការទប់ស្កាត់នេះក្រសួងគួរណែនាំអំពីអត្តន័យពិតប្រាកដនៃទិវាក្តីស្រឡាញ់ព្រមទាំងយន្តការរដ្ឋបាលមួយចំនួននៅតាមសាលារៀនដើម្បីទប់ស្កាត់សកម្មភាពមិនប្រក្រតីដែលនឹងអាចកើតមានសូមជម្រាបជូនថាការពីថ្ងៃទី9កុម្ភៈ ក្រសួងអប់រំបានណែនាំនៅវិធានការមួយចំនួនដល់គ្រឹះស្ថានសិក្សាសាធារណៈនិងឯកជនទាំងអស់ឲ្យមានការយកចិត្តទុកដាក់ខ្ពស់និងរក្សាទំនាក់ទំនងជាមួយអាណាព្យាបាលដើម្បីទប់ស្កាត់សកម្មភាពមិនប្រក្រតីរបស់យុវវ័យនិងសាសានុសិស្សនិងនៅថ្ងៃទី11កុម្ភៈម្សិលមិញក្រសួងវប្បធម៌ក៏បានអំពាវនាវកុំឲ្យមានការភាន់ច្រឡំចំពោះទិវាក្តីស្រឡាញ់14កុម្ភៈនេះដើម្បីរក្សាបាននូវសេចក្តីថ្លៃថ្នូរវប្បធម៌ទំនៀមទម្លាប់និងប្រពៃណ
ជាយើងសូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងនៅថ្ងៃទី12ខែកុម្ភៈនេះប្រទេសសមាជិកនៃតុលាការប្រមត្តអន្តរជាតិទីក្រុងឡាអេនឹងត្រូវជួបប្រជុំគ្នាដើម្បីបោះឆ្នោតជ្រើសរើសរដ្ឋអាជ្ញាថ្មីសម្រាប់អាណត្តិ9ឆ្នាំទៅមុខទៀតនេះគឺជាកាលៈទេសៈដ៏លំបាកនិងជំរងចម្រាស់បំផុតសម្រាប់ស្ថាប័នយុតិធម៌អន្តរជាតិមួយនេះដោយសារតែលោកស្រីរដ្ឋអាជ្ញាបច្ចុប្បន្នបានបើកការស៊ើបអង្កេតលើសំណុំរ
Afghanistan, Promteng Samnom Rung Israel, Palestine Chidam, Prokani Bantu Autolaka Promton Andra Chitreban Prote Moham Nakla, Rikun, Pontatun Tum Knini, Komin Prote Klakom Trotha, Tolaka Krongla E, Muntre Klaka Kumrim P. Prote Namuilai, Tuneti Rabahrot Anyat May, Dalke Nungtre Chirutang Nutani, Min Sara Sam Khan Klangna, Nuknonka Kachung Kot Staban Andra Chit Muni Nungkrong Tudals by Rok Yutetoa. When the kid young Nungtralop Moklum Achum Wings of Nomru Ninaknong Neti, Pritaka Andra Chit Procham Tangai, Dao Yung Min Bot Andra Kumpi Mom Pisay. Doi like Anyato Chen Ban Sam Rach Bud Cap Side about Rutu Angle, BBC, Nut Hai Pro Hua Masal Mung, Nuk Nong Head Porta, Clumsa, Psy Robot Rutu Podamin Andra Chit Muni, Rum Lop Tun Tungo, the Lur Sick Day Nanom, Dalkampong Tai Cho, Chitoramin, no protection. Sick Day Sam Rach Rabanyato, Krup Krong, Propon Sub Sai Chen, Twa Lang Time with Sapa Dapano, Kroy Pil Dal Anyato Angle, Do Anya Ban P, Turutu Chit Chen, China, Global Television Network នៅក្នុងបទចោទប្រកាន់ថាជាឧបករណ៍ឃោសនារបស់បកកុម្មុយនីសចិនយើងស្ដាប់ឈៀងបុផា ភាពតានតឹងចិនអង់គ្លេសបានកើនឡើងមួយកម្រិតទៀតបន្ទាប់ពីអាជ្ញាធរគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយចិនបានសម្រេចបិទការផ្សាយរបស់ទូរទស្សន៍អង់គ្លេស BBC នៅប្រទេសចិន នៅក្នុងស្តីប្រកាសព័ត៌មានកាលពីថ្ងៃប្រហែលម្សិលមិញអាជ្ញាធរគ្រប់គ្រងសតទូចិនបានវិនិច្ឆ័យថាទ្រុទូអង់គ្លេសបានរំលោភគោលការណ៍របស់ចិនដែលនៅក្នុងនោះព័ត៌មានគឺត្រូវតែពិតត្រឹមត្រូវហើយនឹងមិនត្រូវប៉ះពាល់ធ្វើឲ្យខូចប្រយោជន៍របស់ជាតិចិនរដ្ឋមន្ត្រីការបរទេសអង់គ្លេសគឺលោកដូមីនីករ៉ាប់បានបរិហារិគុណការសម្រេចចិត្តរបស់ចិនដែលថានឹងប៉ះពាល់ខ្លាំងទៅដល់សិទ្ធិសេរីភាពសារព័ត៌មានចំណែកឯអ
ដែលបានចូលរួមដាក់ញត្តិនៅក្នុងពិភពលោក Moving vinh tiệt, việc cắt láng nơi cơ hội bệ đại tu rụt ông lễ bàn chấp sai bật dọc ca sớp ông kết đỏ cu ở đồng khán mối xâm rạp thị cọng bệ cắn. Đại nơi khổng lúc, nhạc cả sát bàn chụp xong phía xạ xe chỉ chả đại nơi dương bì ca thua tư rôn nạc cắm, ca rồng lốp chia bà bán rồi bọc bà lý, nhạc dìm chân tư lơ sạch rây ôi gúa, nơi khổng mận đồ không kháng nơi khát xin chàng. Tu rụt BBC, ưu xa chấp sai sạc khai cam chỉ chả rồi bọc chân chật ôi gúa, đại nơi dương bì ca thua tục bọc mần nính, nơi dốt bài rồi bọc chân đồng bày lụt bọc bạch sạch nán nâng vọc bạch thóa rồi bọc chân chật ôi gúa nơi khát xin chàng. Cả bắt đọc sai bọc tu rụt ông lê tư lơ xâm nông rừng ôi gúa nơi khát xin chàng ní, cứ mật bán thua ở chân sạc bài chất nụ tì. Nơi thường ngày tỷ buôn cùng hẹn con đồng tứ, anh nhá thôi chân thọc bán đầy bản tốt tu rụt BBC đáy nơi cơ hội bếp đài miên sức đầy đi ca bọt đài miên đại thạc. Anh nhà thổ chấn, phía dìm lạc bắn mình chọn ở kia đăng bí bà phục cạt miên chung người COVID nơi bà tế chân. Kế mình toàn đăng thả ta ca hàng bà rạm rồi bà anh nhà thổ sau tù chấn nâng bác bòl bà ná đò cạp sai rồi bà tù rụt BBC nơi bà tế chân nụ tì. Nơi môn cạp bật sai rồi bà anh nhà thổ chấn từ tiết, tù rụt BBC miên mục nơi khổ nông bàn đàm sắp sai nơi bà tế chân. Bòl cứ kê ai mời bóc BBC bàn tay nơi tam sẵn thà kì ơn trả chết tay bà nọ. ផលវិបាកគឺនឹងអាចមានធំនៅទីក្រុងហុងកុងដែលធ្លាប់ជាដែនដីអាណានិគមរបស់អង់គ្លេសនៅថ្ងៃសុក្រនេះក្រុមហ៊ុនទូរទស្សន៍វិទ្យុហុងកុងដែលជាក្រុមហ៊ុនឯករាជ្យមួយបានសម្លាប់ផ្អាកការផ្សាយរបស់វិទ្យុ BBC នៅប្រទេសភូមាអាណោះវិញបាតកម្មប្រឆាំងរដ្ឋប្រហារយោធាភូមាបានឈានចូលដល់ថ្ងៃទី 7 និងកាន់តែរីកធំឡើងបើទោះបីជាមានការបង្ក្រាបនិងចាប់ខ្លួនបាតកករជាច្រើនរយអ្នកក៏ដោយក្រៅតែពីបាតកម្មដង្ហែក្បួននៅតាមទីក្រុងធំៗ
នៅភូមិមាននៃថ្ងៃសុកនេះមន្ត្រីរដ្ឋការប៉ូលីសបុគ្គលិកពេទ្យបានធ្វើកោតកម្មមិនព្រមធ្វើការដើម្បីទាមទារឲ្យរបបសឹកភូមិមាដោះលែងលោកស្រីអ៊ុងសានស៊ូជីប្រមុខដឹកនាំយោធាលោកមីនអ៊ុងឡាំងបានគម្រាមពីផលវិបាកប្រសិនបើពួកគេមិនព្រមត្រឡប់ចូលធ្វើការចំណែកឯកងទ័ពភូមិមាបានបង្កើនការចាប់ខ្លួនមន្ត្រីប្រឆាំងដោយមិនខ្លាចរអានឹងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចរបស់អាមេរិកទេអាមេរិកដែលបានលំអិតទណ្
ទទួលខុសត្រូវធ្វើឲ្យមានរដ្ឋប្រហារយោធានៅភូមិរដ្ឋមន្ត្រីក្រសួងអមេរិកសំខាន់ៗចំនួន3បានចេញមកលំអិតតនកម្មសេដ្ឋកិច្ចដែលលោកโจ ไบเดนសម្ដៅជាពិសេសមេដឹកនាំយោធាភូមិគឺលោកមីនអ៊ុងលៀងនៅក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃប្រហែលម្សិលមិញរដ្ឋមន្ត្រីហិរញ្ញវត្ថុអមេរិកគឺលោកស្រី Janet Yellen បាននិយាយប្រមាណថាអមេរិកត្រៀមចាត់វិធានការបន្ថែមបើសិនជាកងទ័ពភូមិមិនព្រមដោះលែងលោកស្រីអ៊ុងសានស៊ូជីឲ្យត្រឡប់មកស្ដាររដ្ឋាភិបាលស៊ីវិលឡើងវិញនោះទេនៅក្នុងករណីកងទ័ពភូមិប្រើអំពើហិង្សាដើម្បីបង្ក្រាបទៅលើបាតុកម្មសន្តិភាពនោះកងទ័ពភូមិត្រូវដឹងថាទណ្ឌកម្មរបស់អាមេរិកនឹងមានច្រើនតទៅទៀតទៅតាមក្រឹត្យប្រធានាធិបតីអាមេរិកដែលបើកផ្លូវឲ្យមានការដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើអ្នកដែលរៀបចំឲ្យមានរដ្ឋប្រហារនៅភូមិមេដឹកនាំយោធាគឺលោកមីនអ៊ុងលៀងអនុប្រធានរបស់លោកឈ្មោះសូវិនហើយនឹងក្រុមហ៊ុនត្បូងចំនួន3របស់ភូមិគឺត្រូវជាប់នៅក្នុងសំណាញ់ទណ្ឌកម្មរបស់អាមេរិកនៅពេលលោកមីនអ៊ុងលៀងហើយនឹងអនុប្រធានរបស់លោកធ្លាប់ស្ថិតនៅក្នុងបញ្ជីទណ្ឌកម្មរបស់អាមេរិកដោយសារតែសំណុំរឿងធ្វើទុកបុកម្នេញទៅលើជនជាតិរ៉ូហីញ៉ានោះនេះគឺជាលើកទី1ហើយដែលក្រុមហ៊ុនឯកជនភូមិចំនួន3ដែលធ្វើជំនួញទៅលើត្បូងថ្មនៅភូមិនោះត្រូវជាប់ទណ្ឌកម្មសេដ្ឋកិច្ចរបស់អាមេរិកនៅក្នុងហេតុផលថាក្រុមហ៊ុនគឺដើរតួនាទីសំខាន់នៅក្នុងប្រព័ន្ធដឹកនាំយោធាភូមិជារួមមានមន្ត្រីយោធាភូមិ10រូបដែលនៅក្នុងនោះមានលោកមីនអ៊ុងលៀងនិងរដ្ឋមន្ត្រីការពារជាតិរដ្ឋមន្ត្រីដឹកជញ្ជូនផងគឺសុទ្ធតែជាប់នៅក្នុងបញ្ជីទណ្ឌកម្មរបស់រដ្ឋបាលអាមេរិកនៅថ្ងៃប្រហែលម្សិលមិញក្រសួងការបរទេសអាមេរិកបានប្រកាសផងដែរថាក្រសួងនឹងបង្វែរប្រាក់ជំនួយជាង42លានដុល្លារដែលត្រូវផ្ដល់ទៅឲ្យរដ្ឋាភិបាលភូមិនោះគឺដើម្បីយកទៅជួយអង្គការសង្គមស៊ីវិលឬក៏ក្រុមហ៊ុនឯកជនភូមិចំណែកឯរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មអាមេរិកវិញបានបញ្ជាក់ថាក្រសួងនឹងຈັດវិធានការបន្ទាន់ដើម្បីរឹតបន្តឹងការនាំចេញទំនិញទាំងឡាយដែលត្រូវបញ្ជូនទៅឲ្យកងទ័ពភូមិនៅក្រៅការប្រកាសរបស់លោកโจ ไบเดนដើម្បីដាក់ទណ្ឌកម្មទៅលើកងទ័ពភូមិរដ្ឋាភិបាលអាមេរិកបានអះអាងថាខ្លួនបានຈັດវិធានការរួចហើយដើម្បីកុំឲ្យកងទ័ពភូមិអាចមានសិទ្ធិចូលទៅប្រើប្រាស់ទឹកប្រាក់ប្រមាណជាង1000លានដុល្លារដែលជាមូលនិធិជាតិរបស់រដ្ឋភូមិក៏ប៉ុន្តែដែលមានស្តុកទុកនៅទឹកដីអាមេរិកសម្រាប់ឧត្តមស្នងការសិទ្ធិមនុស្សដែលមានទីតាំងនៅទីក្រុងជូណេវការដាក់ទណ្ឌកម្មសេដ្ឋកិច្ចគួរតែផ្ដោតសំខាន់តែទៅលើមេដឹកនាំយោធាភូមិបានហើយក៏ប៉ុន្តែមិនមែនរដ្ឋាភិបាលភូមិជាទូទៅនោះទេពោលគឺដើម្បីជៀសវាងការដាក់ទណ្ឌកម្មជាទូទៅដែលនឹងធ្វើឲ្យប្រជាជនភូមិរងគ្រោះមួយជាន់បន្ថែមទៀតជាបារាំងអន្តរជាតិ AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុលោកអ្នកនាងស្ដាប់ជាទីមេត្រីជាបន្តទៀតនេះគឺជានាទីភ្ញៀវប្រចាំថ្ងៃដែលញឹមសុផលបានសម្ភាសលោកស្រីច័កសុភីបនាយិកាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាក្រោយមកជានាទីព្រឹត្តិការអន្តរជាតិប្រចាំថ្ងៃរៀបចំជូនដោយមុំពិសីស្ដីពីកិច្ចប្រជុំរបស់តុលាការព្រហ្មទណ្ឌអន្តរជាតិដើម្បីជ្រើសរើសរដ្ឋអាជ្ញាថ្មីបន្ទាប់មកជានាទីជីវិតជោគជ័យរៀបចំជូនដោយអឹងប៊ុនធននិងចុងក្រោយគឺជានាទីសហគមន៍ខ្មែរនៅប្រទេសបារាំងរៀបចំជូនដោយឈៀងបុប្ផាយូប្រចាំថ្ងៃបណ្ដាញសង្គមស៊ីវិលនៅកម្ពុជានាព្រឹកថ្ងៃសុក្រនេះបាននាំគ្នាដាក់ញត្តិទៅកាន់ស្ថានទូតភូមាប្រចាំនៅកម្ពុជាដើម្បីសម្ដែងនូវការគាំទ្រដល់ពលរដ្ឋភូមាដែលកំពុងតែទាមទារសេរីភាពនិងលទ្ធិប្រជាធិបតេយ្យនិងបង្ហាញពីការមិនគាំទ្រដល់រដ្ឋប្រហារយោធានៅក្នុងប្រទេសភូមាផងដែរលោកស្រីច័កសុភីបនាយិកាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាថ្លែងថាក្នុងនាមជាពលរដ្ឋនៃប្រទេសអាស៊ានដូចគ្នាសង្គមស៊ីវិលកម្ពុជាមិនអាចឈរអោបដៃមើលការរំលោភសិទ្ធិពលរដ្ឋភូមាពីសំណាក់ក្រមយោធាដោយធ្វើមិនដឹងមិនឮនោះទេសូមស្ដាប់កិច្ចសម្ភាសន៍រវាងញឹមសុផលនិងលោកស្រីច័កសុភីបដូចតទៅ
ជំរាបសួរលោកស្រីចក់សុភីបាទចាសសូមជំរាបសួរអរគុណលោកស្រីដែលបានអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិ AFE បានធ្វើកិច្ចសម្ភាសតាមរយៈខ្សែទូរស័ព្ទនៅថ្ងៃនេះបាទនៅព្រឹកថ្ងៃសុក្រទី12ខែកុម្ភៈនេះមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជារួមនឹងអង្គការសមាគមផ្សេងទៀតសរុបប្រមាណជា60អង្គការសង្គមស៊ីវិលបាននាំគ្នាដាក់ញត្តិទៅកាន់ស្ថានទូតភូមាប្រចាំនៅកម្ពុជាលោកស្រីចក់សុភីជាបឋមលោកស្រីអាចបញ្ជាក់បានទេពីគោលបំណងនៃការដាក់ញត្តិទៅកាន់ស្ថានទូតភូមានៅពេលនេះបាទចានៅព្រឹកមិញនេះបណ្ដាញអង្គការសង្គមស៊ីវិលសហជីពហើយនិងយុវជនមួយចំនួនហ្នឹងយើងបានជួបជុំគ្នានៅមុខស្ថានទូតភូមាចាក្នុងគោលដៅដើម្បីដាក់ញត្តិហើយគោលដៅដែលយើងធ្វើញត្តិនេះគឺដើម្បីបង្ហាញនៅការមិនគាំទ្រចំពោះរដ្ឋបហាយោធាចាដែលកំពុងកើតមាននៅប្រទេសភូមានេះហើយគោចង់បង្ហាញនៅការគាំទ្រជាមួយនឹងពលរដ្ឋភូមាទាំងអស់ដែលពួកគាត់កំពុងតែធ្វើការទាមទារដោយសន្តិវិធីនៅសេរីភាពហើយនិងលំហជាទឹកដៃរបស់ពួកគេចា៎បាទការដាក់ញត្តិទៅកាន់ស្ថានទូតភូមាដើម្បីថ្កោលទោសដល់របបសឹកក្នុងការដណ្ដើមយកអំណាចពីលោកស្រីអ៊ុងសានស៊ូជីដែលបានជាប់ឆ្នោតនិងស្នើឲ្យយោធាដោះលែងអ្នកនយោបាយភូមាដែលត្រូវចាប់ខ្លួនទាំងអស់នោះការធ្វើបែបនេះលោកស្រីមិនបារម្ភពីការចោទប្រកាន់ថាក្រុមអង្គការសង្គមស៊ីវិលនៅកម្ពុជាចេះដឹងអំពីបញ្ហាផ្ទៃក្នុងសមាជិកអាស៊ានផ្សេងទេបើយោងតាមធម្មនុញ្ញអាស៊ានគេហាមមិនឲ្យប្រទេសជាសមាជិកលូកដៃចូលទៅក្នុងកិច្ចការផ្ទៃក្នុងប្រទេសដទៃនៅក្នុងអាស៊ានណាលោកស្រីចាគោលការណ៍មិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងនេះកន្លងមកយើងក៏ដឹងដែរគឺធ្លាប់ទទួលបាននូវការរិះគន់ជាច្រើនហើយពេលខ្លះសូម្បីតែនៅក្នុងចំណោមបណ្ដាប្រទេសនៃសមាជិកអាស៊ានខ្លួនឯងហ្នឹងក៏មានការតិចដែរហើយនៅពេលដែលមានបញ្ហាចម្រងចម្រាស់មួយចំនួនដែរមិនដាច់ស្រេចដូចជាតួយ៉ាងដូចករណីរឿងចំនួនសមុទ្រចិនខាងត្បូងអីជាដើមហ្នឹងចាអញ្ចឹងចំពោះកលតិសៈដែរប្រទេសភូមាគាត់កំពុងតែប្រឈមហើយដែលយើងឃើញទាំងអស់គ្នាថាមានរដ្ឋបហាយោធាដណ្ដើមអំណាចមកក្តោបក្តាប់អំណាចខ្លួនឯងនេះហើយនៅពេលដែលយើងយកគោលការណ៍មិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងមកសំអាងនៅពេលនេះខ្ញុំគិតថាជារឿងមួយដែលយើងមិនបានអើពើចំពោះផលលំបាកឬក៏ការប្រឈមរបស់ពលរដ្ឋភូមាហើយយើងតែងតែនាំគ្នាទៅចែកពីគុណតម្លៃរបស់អាស៊ានទំនាក់ទំនងរវាងពលរដ្ឋនិងពលរដ្ឋអាស៊ានចាអញ្ចឹងហើយមួយចំណុចសំខាន់បំផុតនោះគឺបើយើងលើកអំពីធម្មនុញ្ញអាស៊ានយើងក៏ដឹងដែរថានៅក្នុងធម្មនុញ្ញអាស៊ានមានចែងថាបណ្ដាប្រទេសជាសមាជិកអាស៊ាននេះគឺត្រូវប្រកាន់នៅគោលការណ៍នីតិរដ្ឋលទ្ធិប្រជាធិបតេយ្យហើយនិងអភិបាលកិច្ចល្អចាអញ្ចឹងអ្វីដែលកើតមានឡើងនៅប្រទេសភូមាតាមរយៈរដ្ឋបហាយោធានេះខ្ញុំគិតថាជាការបំពានទៅលើធម្មនុញ្ញអាស៊ានមួយយ៉ាងធ្ងន់ធ្ងរហើយដែលប្រទេសជាសមាជិកអាស៊ានគួរតែធ្វើការបង្ហាញនៅឆន្ទៈក្នុងការគាំពារធម្មនុញ្ញហើយនិងគុណតម្លៃនៃអាស៊ានខ្លួនឯងផងដែរចា៎បាទលោកស្រីការដែលសង្គមស៊ីវិលខ្មែរមានការឈឺឆ្អាលនិងចូលរួមជាមួយនឹងប្រជាជនភូមាតើមើលទៅវាអាចប៉ះពាល់ដល់ទំនាក់ទំនងការបរទេសរវាងកម្ពុជានិងភូមាទេបាទជាការដែលពលរដ្ឋបង្ហាញនៅការគ្រប់គ្រងដល់ពលរដ្ឋភូមិខ្ញុំមិនយល់ថាជារឿងដែលនឹងប៉ះពាល់ទំនាក់ទំនងអីទេហើយបច្ចុប្បន្ននេះយើងដឹងហើយថារដ្ឋាភិបាលភូមិដែលត្រូវបានគ្រប់គ្រងអំណាចតាមរយៈរដ្ឋបហាយោធានេះក៏គួរតែបង្ហាញនៅសញ្ញាមួយដែលរដ្ឋាភិបាលនៅក្នុងប្រទេសអាស៊ាននេះគួរតែបង្ហាញនៅជំហរមួយជាក់លាក់ថាតើខ្លួននឹងធ្វើការសហប្រតិបត្តិការជាមួយនឹងរដ្ឋាភិបាលដែលឡើងមកតាមរយៈការកាន់អំណាចដោយរដ្ឋបហាឬក៏យ៉ាងណាចាអញ្ចឹងបច្ចុប្បន្ននេះខ្ញុំយល់ថានៅពេលដែលយើងនិយាយអំពីទំនាក់ទំនងការទូតនេះតើយើងនិយាយអំពីទំនាក់ទំនងការទូតរវាងរដ្ឋាភិបាលមួយដែលស្របច្បាប់ជាមួយនឹងរដ្ឋាភិបាលដែលមិនស្របច្បាប់ឬក៏យ៉ាងណាចាអញ្ចឹងខ្ញុំគិតថាគោលការណ៍ដែលសំខាន់បំផុតនៅពេលនេះគឺក្នុងនាមយើងជាពលរដ្ឋអាស៊ានមិនមែនតែក្នុងទូនទីជាអង្គការសង្គមស៊ីវិលហើយនឹងដែលយើងធ្វើការជាមួយនឹងអង្គការដៃគូសង្គមស៊ីវិលទេប៉ុន្តែក្នុងនាមជាពលរដ្ឋអាស៊ានដូចគ្នានៅពេលដែលពលរដ្ឋនៃសមាជិកណាមួយដែលប្រឈមអញ្ចឹងយើងមិនគួរនៅអោបដៃហើយយើងលើកថាបញ្ហានោះជាបញ្ហារបស់ប្រទេសភូមាឬក៏ប្រទេសណាមួយហើយយើងមិនអើពើខ្ញុំគិតថានោះមិនមែនជាគុណតម្លៃហើយវានឹងធ្វើឲ្យតម្លៃអាស៊ានมันមានប្រយោជន៍អីទេព្រោះថាមានប្រយោជន៍អីបើសិនជាសហគមន៍តំបន់មួយនៅពេលដែលមានការប្រឈមរបស់សមាជិកមួយហើយសមាជិកផ្សេងៗទៀតនាំគ្នាអោបដៃហើយធ្វើមិនដឹងមិនលឺចា៎
លោកស្រីចក់សុភាពបាទតើលោកស្រីមានជំនឿថាការទៀមទារបស់សង្គមស៊ីវិលនៅកម្ពុជាពេលនេះនឹងធ្វើឲ្យមានការចាប់អារម្មណ៍ពីមេដឹកនាំយោធាភូមិមាហើយនឹងមានការឆ្លើយតបជាវិជ្ជមានទេបាទ ខ្ញុំមិនរំពឹងខ្ពស់ទេប៉ុន្តែខ្ញុំជឿជាក់ថាតាមរយៈការចូលរួមទាំងអស់គ្នាមិនមែនតែសង្គមស៊ីវិលនៅកម្ពុជាទេប៉ុន្តែយើងឃើញថាមានការចូលរួមពីសង្គមស៊ីវិលពីពលរដ្ឋផ្សេងៗនៅគ្រប់មជ្ឈដ្ឋាននៅពេលនេះ ទោះយ៉ាងគឺការទៀមទារបស់ពលរដ្ឋភូមិមាខ្លួនឯងដែលពួកគាត់ជាអ្នកនៅជួមមុខហើយជាអ្នកប្រឈមខ្លាំងមែនទែនគឺពួកគាត់នឹងទទួលបាននូវការគាំទ្រពួកគាត់នឹងយល់ថា ថ្មីបើពួកគាត់កំពុងតែប្រឈមនឹងរដ្ឋាភិបាលមួយដែលមកកាន់កាប់អំណាចតាមរយៈរដ្ឋបហាយោធាមែនប៉ុន្តែពួកគាត់មានពលរដ្ឋជាច្រើននៅលើពិភពលោកកំពុងតែគ្រប់គ្រងហើយនោះហើយគឺជាសញ្ញាណទៅដល់រដ្ឋាភិបាលទាំងឡាយណាដែលធ្វើការចូលមកក្តោបក្តាប់អំណាចតាមរយៈរដ្ឋបហានេះគួរតែពិចារណាឡើងវិញថាតើទង្វើខ្លួននេះនឹងអាចរក្សានៅអំណាចបានយូរហើយនឹងអំណាចដោយស្របច្បាប់នឹងដល់របៀបណាបើសិនជាមានការតវ៉ាជាបន្តបន្ទាប់បែបន
ามกีเพียบจมูกปรดคุมเบียนเป็นนี่คือจังบัดเหมือนแตนแบบตุ๊บใบเชี่ยสำหรับสังคมสิบวันในกัมพูชีก็สังคมสิบวันในบรรดาประเทศมวยจำนวนอาทามันเชี่ยอัตโพลคลังอย่างนั้นก็ได้คนไต้จิการบังฮางในจมหอความเตาหมวยให้จิการเลือกตัดจัดดอกปรดคุมเบียนได้ปุกอดกับปงไตในจูมกในเป็นนี่จ้ะบัดเชี่ยตุ๊บเต้กาดัญญาตการสถานตุ๊บภูมิเป็นนี่คือทเวลาตั้งตามกาอมเปียวเนียวปียศตเนียกาหรือว่าปรดภูมิเชี่ยสกอลหรือก็สกามาเพียบนี่เชี่ยชันเตะตัวหรือว่ากรมองการสังคมสิบวันในกัมพูชีลบใส่ជាឆន្ទៈរបស់អង្គការសង្គមស៊ីវិលដែលយើងបានមើលឃើញនៅស្ថានភាពរបស់ភូមិហើយដែលយើងឃើញថាពលរដ្ឋភូមិគាត់បានបន្តក្នុងការក្រោកឈរក្នុងការទាមទារនៅសេរីភាពរបស់ពួកគាត់ឡើងវិញហើយសម្រាប់ខ្ញុំក៏មានការភ្ញាក់ផ្អើលហើយនឹងខ្ញុំសូមកោតសរសើរចំពោះឆន្ទៈហើយនឹងការចូលរួមរបស់ពលរដ្ឋភូមិទាំងអស់ធ្វើបើយើងដឹងហើយថាភូមិគឺស្ថិតនៅក្រោមការគ្រប់គ្រងអំណាចយោធាជាយូរឆ្នាំមកហើយហើយទោះបីជាណាត់ចុងក្រោយដែលតាមរយៈការសម្រួលនយោបាយមួយចំនួនហើយដែលអនុញ្ញាតឲ្យលោកស្រីអង្គសានសុជីអាចចូលមកកាន់កាប់អំណាចនោះយើងឃើញថាចុងក្រោយនេះមានការធ្វើរដ្ឋប្រហារហើយដោយយោធាទៅទៀតប៉ុន្តែហាក់ដូចជាសន្ទុះនៃការចូលរួមរបស់ពលរដ្ឋភូមិមិនបានខ្លាចនៅអំណាចយោធានោះទេប៉ុន្តែពួកគាត់យល់ថាគុណតម្លៃនៃលទ្ធិជាតិតៃនិងសេរីភាពគឺចាំបាច់មែនទែនតែពួកគាត់ត្រូវនាំគ្នាចូលរួមហើយនឹងបង្ហាញនៅការមិនគ្រប់គ្រងចំពោះការកាន់កាប់អំណាចណាមួយតាមបែបហិង្សាតាមរយៈការប្រើប្រាស់កម្លាំងយោធាបែបនេះចា៎បាទក្រៅពីដាក់ញត្តិចូលរួមសម្ដែងនៅការមិនពេញចិត្តទៅនឹងទង្វើរដ្ឋប្រហាររបស់យោធាភូមាតើសង្គមស៊ីវិលនៅកម្ពុជាអាចធ្វើអ្វីបានទៀតលោកស្រីក្រៅពីញត្តិបាទអ្វីដែលយើងនឹងបន្តធ្វើនោះគឺយើងនឹងបន្តតាមដានមើលស្ថានភាពហើយនឹងបន្តក្នុងការផ្ដល់ការគ្រប់គ្រងជាស្មារតីជាមួយនឹងពលរដ្ឋភូមិយើងមិនអាចធ្វើការចូលរួមជាមួយនឹងពលរដ្ឋភូមិនៅក្នុងប្រទេសភូមិផ្ទាល់ទេប៉ុន្តែខ្ញុំជឿជាក់ថាក្នុងនាមជាអង្គការសង្គមស៊ីវិលក្នុងនាមជាពលរដ្ឋជាពិសេសសម្រាប់ពលរដ្ឋនៅក្នុងតំបន់អាស៊ានខ្ញុំគិតថាយើងមិនគួរធ្វើការនៅស្ងៀមដោយអនុញ្ញាតឲ្យការកាន់កាប់អំណាចមួយតាមរយៈរដ្ឋប្រហារបែបនេះបន្តកើតមាននោះទេព្រោះថាផលជះនៃការដែលប្រទេសមួយអាចគ្រប់គ្រងអំណាចតាមរយៈរដ្ឋប្រហារហើយប្រើប្រាស់យោធាបែបនេះវានឹងមានផលជះទៅក្នុងប្រទេសផ្សេងៗទៀតជាពិសេសសម្រាប់តំបន់អាស៊ានខ្លួនឯងផ្ទាល់នឹងចា៎បាទក្នុងន័យនេះការធ្វើការងារតាមរយៈបណ្ដាញសង្គមនានាអាចជាជម្រើសមួយទេលោកស្រីបាទជាជាការពិតក្នុងនឹងគឺយើងដូចខ្ញុំបានគូបញ្ជាក់គឺយើងនឹងបន្តតាមដានមើលស្ថានភាពនៅភូមិហើយជាពិសេសយើងនឹងធ្វើការជិតស្និទ្ធជាមួយនឹងអង្គការដៃគូនៅភូមិតើមានអ្វីដែលយើងអាចចូលរួមតាមរយៈការចេញនៅសេចក្តីថ្លែងការណ៍ឬក៏តាមរយៈការបង្ហាញនៅសារគាំទ្រណាមួយក្នុងស្មារតីដើម្បីយើងការពារនៅគោលការណ៍លទ្ធិជាតិតៃហើយនឹងសេរីភាពដែលជាគោលការណ៍មួយស្របច្បាប់សម្រាប់ទាំងប្រទេសនៅក្នុងអាស៊ានព្រោះអាស៊ានមានធម្មនុញ្ញអាស៊ានដែលលើកកម្ពស់នៅគោលការណ៍សិទ្ធិមនុស្សផងដែរតាមរយៈសេចក្តីប្រកាសស្តីពីសិទ្ធិមនុស្សរបស់អាស៊ានហ្នឹងហើយប្រទេសជាសមាជិកអាស៊ានហ្នឹងក៏ជាសមាជិកនៃអង្គការសហជីវជាតិដែលទទួលស្គាល់នៅលិខិតតុបកសិទ្ធិមនុស្សអន្តរជាតិផងដែរចា៎
បាទជាចុងក្រោយខ្ញុំសូមថ្លែងអំណរគុណដល់លោកស្រីច័ន្ទសុភីបដែលជានាយិកាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាដែលលោកស្រីបានអនុញ្ញាតឲ្យបញ្ជុះបរិង សាប់ទីលគ្លៀបផ្ទៃមេឃបំបត្តិក្លិនមាត់មានប្រសិទ្ធភាពរហូតដល់12ម៉ោងស៊ីនវិញយូជាក្រុមហ៊ុនតាមមួយគត់ដែលផ្ដាច់មុខកាហ្វេពីប៉ៃលិន1មណ្ឌលគិរីទំនាក់ទំនងទូរស័ព្ទលេខ 0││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 
មកគេនៅកម្ពុជាលីហូលីសិង The Leasing Center ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃលោកអ្នកស្ដាប់ជាទីមេត្រីនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុយើងនាថ្ងៃនេះផ្ដោតទៅលើតុលាការព្រហ្មទណ្ឌអន្តរជាតិទីក្រុងឡាអេដែលថ្ងៃនេះគឺជាថ្ងៃបោះឆ្នោតជ្រើសរើសរដ្ឋអាជ្ញាថ្មីដើម្បីចាត់ចែងដឹកនាំបទចោតប្រកាសសម្រាប់អាណត្តិ9ឆ្នាំទៅមុខជុំវិញសំណុំរឿងនេះយើងមានបទអន្តរកម្មពីមុំពិសីជំរាបសួរពិសីចា៎បាទជំរាបសួររចនាជាពិសីឆ្លងកាត់នីតិវិធីជ្រើសរើសបេក្ខជនអស់ជាច្រើនខែរួចមកនៅថ្ងៃទី12ខែកុម្ភៈនេះប្រទេសសមាជិកនៃតុលាការព្រហ្មទណ្ឌអន្តរជាតិទីក្រុងឡាអេត្រូវបោះឆ្នោតជ្រើសរើសបេក្ខជនម្នាក់ឲ្យធ្វើជារដ្ឋអាជ្ញាថ្មីជាបឋមពិសីខ្ញុំចង់ដឹងថាតើបេក្ខជនឈរឈ្មោះសម្រាប់មុខតំណែងនេះមាននរណាខ្លះដែរចា៎បារចនានីតិវិធីជ្រើសរើសរដ្ឋអាជ្ញាថ្មីសម្រាប់តុលាការព្រហ្មទណ្ឌអន្តរជាតិពិតជាស្មុគស្មាញខ្លាំងណាស់មានបេក្ខជនស្នើដោយប្រទេសសមាជិកសរុបជាង80នាក់កាលពីដំបូងតែចុងក្រោយគេបានជ្រើសយកតែ4នាក់ទីកាលពីចុងខែមិថុនាឆ្នាំ2020ហើយទីបំផុតទៅគណៈកម្មការជ្រើសរើសបេក្ខជនបានសម្រេចរុះរើដោយសារតែមានការតវ៉ាច្រើនពេកព្រោះថាមនុស្សទាំង4នាក់នោះត្រូវបានគេលើកឡើងថាមិនសូវមានបទពិសោធន៍នៅក្នុងវិស័យច្បាប់ព្រហ្មទណ្ឌអន្តរជាតិទីហើយទីបំផុតគណៈកម្មការជ្រើសរើសក៏បានសម្រេចទុកតែបេក្ខជនម្នាក់ទីហើយថែមឈ្មោះ3នាក់ថ្មីទៀតនៅក្នុងបញ្ជីនេះក្នុងចំណោមបេក្ខជនទាំង4ដែលត្រូវប្រទេសសមាជិក123ប្រទេសបោះឆ្នោតជ្រើសរើសនៅថ្ងៃនេះគឺមានទី1គឺលោក Fergal Gaynor ជនជាតិអៀរឡង់ដែលជាចៅក្រមច្បាប់អន្តរជាតិមានបទពិសោធន៍ច្រើនឈ្មោះលោកជាប់នៅក្នុងបញ្ជីចុងក្រោយនៃការជ្រើសរើសតាំងតែពីខែមិថុនាម្ល៉េះលោកធ្លាប់ធ្វើជាតំណាងឲ្យជនរងគ្រោះនៅក្នុងសំណុំរឿងសំខាន់ៗមួយចំនួននៅតុលាការព្រហ្មទណ្ឌអន្តរជាតិទូយ៉ាងគឺសំណុំរឿងអំពើឧក្រិដ្ឋប្រព្រឹត្តដោយកងទ័ពអាមេរិកនៅអាហ្វហ្គានីស្ថានជាដើមហើយថ្មីៗនេះលោក Fergal Gaynor ក៏បានដឹកនាំក្រុមការងារស៊ើបអង្កេតមួយស្ដីអំពីអំពើឧក្រិដ្ឋបង្កឡើងដោយរបបផ្ដាច់ការនៅសេរីផងដែរបេក្ខជនទី2គឺលោក Karim Khan ដែលជាមេធាវីជនជាតិអង់គ្លេសក៏មានបទពិសោធន៍ច្រើនដែរនៅក្នុងវិស័យសិទ្ធិមនុស្សនិងច្បាប់ព្រហ្មទណ្ឌអន្តរជាតិបច្ចុប្បន្នលោកកំពុងដឹកនាំក្រុមការងារស៊ើបអង្កេតឲ្យតុលាការព្រហ្មទណ្ឌអន្តរជាតិទីក្រុងឡាអេនេះស្ដីអំពីអំពើឧក្រិដ្ឋបង្កឡើងដោយក្រុមជីហាតអង្គការរដ្ឋអ៊ីស្លាមនៅក្នុងប្រទេសអ៊ីរ៉ាក់ចំណែកបេក្ខជនទី3គឺលោកកាកឡូសកាស្ត្រេសាណាជនជាតិអេស្ប៉ាញគឺជាអតីតចៅក្រមធ្លាប់បានធ្វើការនៅក្នុងក្របខ័ណ្ឌអង្គការសហប្រជាជាតិប្រយុទ្ធប្រឆាំងនឹងអំពើឧក្រិដ្ឋអំពើពុករលួយនៅក្នុងប្រទេសហ្គាតេម៉ាឡាលោកក៏ធ្លាប់បានដឹកនាំបទចោទប្រកាន់ទាក់ទងទៅនឹងអំពើឧក្រិដ្ឋបង្កឡើងដោយរបបផ្ដាច់ការរបស់លោកប្រធានាធិបតីពីណូសេនៅប្រទេសឈីលីដែរឯបេក្ខជនទី4គឺលោក Francesco Lovoi ចៅក្រមស៊ើបអង្កេតជនជាតិអ៊ីតាលីធ្លាប់ធ្វើការស៊ើបអង្កេតទាក់ទងទៅនឹងសកម្មភាពឧក្រិដ្ឋរបស់បណ្ដាញ Mafia និងក្រុមជួញដូរដឹកជញ្ជូនជនភៀសខ្លួននៅក្នុងសមុទ្រមេឌីតេរ៉ាណេរចនាជាពិសេសថាតើក្នុងចំណោមបេក្ខជនដែលពិសេសរៀបរាប់ទាំង4អ្នកខាងដើមនេះមាននរណាម្នាក់ដែលគេមានសង្ឃឹមថានឹងអាចត្រូវគេជ្រើសតាំងទៅពិសេសចា៎
បារាជនាបើតាមប្រភពពីអ្នកច្បាប់ដែលស្និទ្ធនឹងតុលាការព្រហ្មទណ្ឌអន្តរជាតិធ្លាប់បានលើកឡើងថាតាំងតែពីដំបូងគឺលោកការីមខាន់ជាមេធាវីជនជាតិអង់គ្លេសដែលត្រូវបានគេសង្ឃឹមថានឹងក្លាយជារដ្ឋអាជ្ញាថ្មីសម្រាប់អាណត្តិ9ឆ្នាំបន្តពីលោកស្រីហ្វាត់ទូបេនស៊ូដា តែនៅក្នុងបញ្ជីឈ្មោះចុងក្រោយកាលពីចុងខែមិថុនាឆ្នាំមុនមិនមានឈ្មោះលោកម្នាក់នេះទេគឺមានតែលោកហ្វែកហ្គែលហ្គេណ័រនិងមនុស្សបីនាក់ផ្សេងទៀតដែលគេមិនសូវស្គាល់សោះហើយដូច្នេះហើយបានជាមានការតវ៉ាឲ្យពិចារណាឡើងវិញអំពីបញ្ជីឈ្មោះនេះដូច្នេះបើតាមមើលទៅក្នុងចំណោមបេក្ខជនបួននាក់រចនាដែលនឹងត្រូវគេសម្រេចបោះឆ្នោតនៅថ្ងៃនេះគឺមានពីរនាក់ដែលគេរំពឹងថាអាចមានសង្ឃឹមច្រើនគឺលោកហ្វែកហ្គែលហ្គេ
ำคัญแมนหายแต่จำนวนมูลที่ได้กินนั้นเตรียมพิจารณาคือตัวเลือกบกเลือกแหลกคณะอัตจรักการยุลคืนตุสนาวิสัยหนึ่งกูดการมาเนสิการบอไปกับจุนิมวยในมวยในขนมกาบงปิงการเงินนี่มุกงี้รัฐนิยตุลาการพรมตัวดัชนีกรงลาเอนี้มันเมนจีการเงียตุตาเยลิงสาวบานเทระชนะคือรัฐนิยนี้ห้ได้หนึ่งเทือดักนอมการเสือผงเกตในขนมสนมหรืออุกรตกรรมสังเครียมห้าเชียนเตจัดประกันเมดักนอมหรือกอปรตินามวยการจื้อเรื่องรัฐนิยระบบตุลาการพรมตัวดัชนีเทียสาวคือยื่นมันอาจกึศใต้เตลือปัญหาเพลย์ฉบับหนึ่งปัญหาปัจจัยกติบานตีปรูธาจองมันจ้องคือโปรตีสมาชิกเตียงมารอยมาเผยใบโปรตีได้จีเนียบอชนาทเชื่อเรื่องดูชนะวิจิมันพอดีปีกาปราปรายุตสาการตูดปราอธิปุลโอเตียนคณิตวินตมกดำใบเชียนเตตายจังไปกับจุนนามันเนี่ยเอาทฟื้นจีรอดอันยาหายได้นั่งมันบังกอครูธนาดอลโปรตีนุติทั้งไงกล่าวได้ชนะจะไปใช้ยังนำมันลูกชายฟาตูเบนซูดารอดอันยาได้เตรียมจับอันนั้นนี้เตรียมบานรอดทับิบาลูกโดนัททรัมป์ดักตอนนักกรรมมันเอาจวนในอเมริกโดยซาแต่ลูกชายนั่งบานบากสำนมเรืองรสซาบมูจำนวนแปะปอนนังอเมริกนังอิสราเอลอนาคตรอดอันยาทำไมในตุลากากรงลาเอนี้ไปใช้ประกอบเชียร์จูบการลมบะคลังนาเฮยในขนมกาบอมเปิงกางยีระบักล้วนระเวียงกาสไปรกยุติท้อนังกาជាវិងបង្កបញ្ហាវិបត្តិការទូតជាមួយប្រទេសខ្លះមិនថាអញ្ចឹងចា៎បាទពិតណាស់រចនាវាមិនមែនជាមុខតំណែងការងារដែលងាយស្រួលនោះទេតុលាការព្រហ្មទណ្ឌអន្តរជាតិកំពុងស្ថិតនៅក្នុងកលតិសៈមួយដ៏លំបាកនាពេលបច្ចុប្បន្ននេះដែលធ្វើឲ្យមានការរីកលូតលាស់និងមានការជំរុញឲ្យធ្វើកំណែទម្រង់ផងក្នុងអាណត្តិលោកស្រីហ្វាតូបេនស៊ូដា9ឆ្នាំកន្លងមកនេះលទ្ធផលវាមានទាំងគេសរសើរទាំងគេរីកលូតមានសំណុំរឿងរសើបមួយចំនួនដែលលោកស្រីហ្វាតូបេនស៊ូដាបានមានអ្នកបើកការស៊ើបអង្កេតហើយដែលធ្វើឲ្យមានប្រទេសមួយចំនួនមិនសប្បាយចិត្តនោះគឺសំណុំរឿងអุกរតកម្មបង្កឡើងដោយកងទ័ពអាមេរិកនៅប្រទេសអាហ្វហ្គានីស្ថានសំណុំរឿងអุกរតកម្មសង្គ្រាមបង្កឡើងដោយកងទ័ពអ៊ីស្រាអែលធ្វើទៅលើប្រជាជនប៉ាឡេស្ទីននៅតំបន់កាហ្សានៅក្នុងឆ្នាំ2014ហើយចុងក្រោយនេះគឺសំណុំរឿងជនជាតិរ៉ូហីញ៉ានៅភូមាតែម្ដងតាមពិតអ៊ីស្រាអែលនិងសហរដ្ឋអាមេរិកមិនមែនជាប្រទេសសមាជិកនៃតុលាការព្រហ្មទណ្ឌអន្តរជាតិទេតែសហរដ្ឋអាមេរិកគឺជាមហាអំណាចដ៏សំខាន់នៅក្នុងក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិហើយប្រទេសសមាជិកក្រុមប្រឹក្សានេះហើយដែលជាអ្នកជួយថវិកាចំណាយឲ្យតុលាការក្រុងឡាអេនេះតុលាការព្រហ្មទណ្ឌអន្តរជាតិនេះមិនមែនមានឧបសគ្គតែជាមួយនឹងអាមេរិកមួយទេគឺមានជាមួយរុស្ស៊ីនិងជាមួយចិនថែមទៀតឥឡូវនេះជាមួយចិនគឺបញ្ហាអุกរតកម្មរបស់កងទ័ពភូមាធ្វើទៅលើជនជាតិរ៉ូហីញ៉ាហើយដែលវាអាចពាក់ព័ន្ធទៅនឹងដែនឥទ្ធិពលរបស់ចិននិងសំណុំរឿងមួយទៀតដែរទៅថ្ងៃអនាគតគឺរឿងសំណុំរឿងជនជាតិអ៊ុយហ្គូនៅខេត្តស៊ីនចាងដូច្នេះទាំងចិនទាំងសហរដ្ឋអាមេរិកសុទ្ធតែមិនត្រូវការរដ្ឋអាជ្ញាថ្មីដែលក្លាហានហ៊ានបន្តការស៊ើបអង្កេតក្នុងសំណុំរឿងទាំងអស់នេះទេដូច្នេះហើយបានជាបុគ្គលិកលក្ខណៈមនសិការនឹងការតាំងចិត្តសេចក្តីក្លាហានរបស់អនាគតរដ្ឋអាជ្ញាថ្មីគឺជាលក្ខខណ្ឌសំខាន់ខ្លាំងណាស់រវាងលោក Fergal Gaynor និងលោក Karim Khan គឺមានការលើកឡើងថាលោក Fergal Gaynor គឺជាមនុស្សឯករាជ្យនិងក្លាហានយកកម្មវត្ថុយុតិធម៌ជាធំហ៊ានស៊ើបអង្កេតដោយមិនញញើតឥទ្ធិពលប្រទេសធំៗទីចំណែកលោក Karim Khan វិញក៏មានការគាំទ្រច្រើនដែរថាជាមនុស្សតស៊ូធ្វើការមានបទពិសោធន៍ក្នុងការដឹកនាំការស៊ើបអង្កេតតែជ្រើសរើសផ្លូវកណ្ដាលដើម្បីសម្របសម្រួល
ដូច្នេះប្រទេសខ្លះគេបានសម្រេចជ្រើសរើសយកបេក្ខជនដែលមានការគិតក្រែងច្រើនដើម្បីបញ្ជះបញ្ហាការទូតជាមួយប្រទេសធំៗតែប្រទេសខ្លះទៀតគេឲ្យតម្លៃថាវិស័យយុតិធម៌អន្តរជាតិត្រូវតែជាអតិភិបមិនត្រូវចោះញោមខ្លាចប្រទេសមហាអំណាចណាមួយទីបើសិនជារដ្ឋអាជ្ញានៃតុលាការព្រហ្មទណ្ឌអន្តរជាតិខ្សោយកំសាកមិនហ៊ានស៊ើបអង្កេតលើរឿងណាមួយដោយខ្លាចប្រទេសមហាអំណាចណាមួយអញ្ចឹងតើឲ្យជន់រងគ្រោះសង្គមអីទៀតមានអង្គការក្រៅរដ្ឋាភិបាលខ្លះបានលើកឡើងថាបើថ្ងៃមុខរដ្ឋអាជ្ញានៃតុលាការក្រុងឡាអេនេះគ្មានសេចក្តីក្លាហានទេគឺតុលាការនេះលែងមានន័យអ្វីទៀតហើយគឺមានតែរូបតែគ្មានតម្លៃទីរចនាចាអរគុណពិសីសម្រាប់បទអន្តរាគមន៍នារីត្រីនេះជីវិតជោគជ័យនៅក្នុងនេតិជីវិតជោគជ័យរបស់វិទ្យុបរាំងអន្តរជាតិ AFE នៅថ្ងៃនេះអឹងប៊ុនថនសូមណែនាំលោកអ្នកនាងឲ្យស្គាល់លោកស្រីគឹមស៊ីតដាវីសលោកស្រីគឺជាសាស្ត្រាចារ្យនៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញក្រៅពីការងារបង្រៀននិស្សិតលោកស្រីគឺជាអ្នកអត្ថាធិប្បាយដ៏ប៉ិនប្រសប់ម្នាក់នៅក្នុងការចែករំលែកចំណេះដឹងនិងដោះស្រាយបញ្ហាផ្សេងៗព្រមទាំងជាអ្នកតម្រង់ទិសជួយយុវជនដែលកំពុងតែជួបបញ្ហាខ្ញុំសូមជម្រាបសួរលោកស្រីគឹមស៊ីតដាវីសបាទចាសជំរាបសួរបងអរគុណលោកស្រីដែលបានអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិ FE សម្ភាសនៅក្នុងកម្មវិធីនេតិជីវិតជោគជ័យលោកស្រីគឹមស៊ីតដាវីសប្រហែលជាត្រូវបានប្រិយមិត្តអ្នកប្រើប្រាស់បណ្ដាញសង្គមដូចជា Facebook Telegram Twitter ឬមួយក៏ប្រព័ន្ធសង្គមផ្សេងៗបានស្គាល់ហើយដោយសារលោកស្រីគឺជាអ្នកអត្ថាធិប្បាយអំពីបញ្ហាផ្សេងៗដែលកើតមាននៅក្នុងសង្គមក៏ដូចជាការផ្ដល់ជាប្រឹក្សាយោបល់ជាពិសេសការអប់រំទៅដល់យុវជននៅក្នុងប្រទេសកម្ពុជាប៉ុន្តែគេមិនទាន់ស្គាល់ច្បាស់អំពីប្រវត្តិរបស់លោកស្រីយ៉ាងណានៅឡើយទេពីដើមកំណើតក៏ដូចជាប្រវត្តិនៃការតស៊ូរបស់លោកស្រីឆ្លៀតក្នុងឱកាសនេះវិទ្យុបរាំងសូមបង្ហាញអំពីប្រវត្តិរបស់លោកស្រីក៏ដូចជាការងាររបស់លោកស្រីបន្ថែមទៀតដើម្បីឲ្យប្រិយមិត្តអ្នកស្ដាប់នឹងបានស្គាល់កាន់តែច្បាស់បន្ថែមទៀតជាដំបូងសូមគោរពជំរាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតែតាមដានស្ដាប់វិទ្យុបរាំងអន្តរជាតិ OFI ទាំងអស់គ្នាខ្ញុំមានអារម្មណ៍សប្បាយរីករាយមែនតើដែលបានក្លាយទៅជាបុគ្គលម្នាក់ដែលត្រូវបានកម្មវិធីនីតិជីវិតជ័យជ្រើសរើសយកមកសម្ភាសន៍ខ្ញុំឈ្មោះគឹមស៊ីតាវីខ្ញុំកើតនៅឆ្នាំ1982បើនិយាយទៅខ្ញុំជាអ្នកភូមិពេញដែលស្ថិតនៅក្នុងគ្រួសារមួយដែលមានជីវភាពជំដែលមានឪពុកជាមន្ត្រីរាជការនិងមានម្ដាយជាមេផ្ទះបាននិយាយពីការតស៊ូវិញសម្រាប់វ័យកុមារភាពរបស់ខ្ញុំអាចនិយាយបានថាខ្ញុំជាក្មេងម្នាក់ដែលមានសំណាងដោយសារតែខ្ញុំកើតនៅក្នុងគ្រួសារមួយដែលអាចនិយាយបានថាអត់ចាំបាច់តស៊ូដោយខ្លួនឯងទេដោយឪពុកម្ដាយរបស់ខ្ញុំគាត់មានលទ្ធភាពគ្រប់គ្រាន់នៅក្នុងការចិញ្ចឹមបីបាច់ថែរក្សាខ្ញុំវាអាចមិនល្អបំផុតប៉ុន្តែអាចឲ្យខ្ញុំទទួលយកបានលោកស្រីគឹមស៊ីតដាវីសបានបញ្ចប់ការសិក្សាថ្នាក់អនុបណ្ឌិតផ្នែកគ្រប់គ្រងនៅឆ្នាំ2006បច្ចុប្បន្នការងារស្នូលរបស់លោកស្រីគឺជាសាស្ត្រាចារ្យនៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញដែលបានដឹកនាំគ្រប់គ្រងទេសចរនិងគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិក្រៅពីការងារបង្រៀននិស្សិតលោកស្រីគឹមស៊ីតដាវីសគឺជាអ្នកអត្ថាធិប្បាយដ៏ប៉ិនប្រសប់ម្នាក់ក្នុងការងារជាអ្នកចែករំលែកចំណេះដឹងនិងដោះស្រាយបញ្ហាផ្សេងៗព្រមទាំងជាអ្នកតម្រង់ទិសជួយយុវជនដែលកំពុងជួបប្រទះនឹងបញ្ហាសម្រាប់មូលហេតុដែលខ្ញុំបង្កើតផេកនេះគឺវាចាប់ផ្ដើមអាចមកពីអាជីពគ្រូបង្រៀនរបស់ខ្ញុំដែរដោយសារតែកន្លងមកដូចជាចន្លោះឆ្នាំ2006ខ្ញុំធ្លាប់ជាគ្រូឯកសញ្ញានៅតាមបណ្ដាសាកលវិទ្យាល័យឯកជនដែលពេលនោះពីពេលមួយដែលខ្ញុំអត់សូវមានពេលគ្រប់គ្រាន់នៅក្នុងការគេហៅថាស្និទ្ធស្នាលជាមួយនឹងនិស្សិតដោយសារតែនិស្សិតច្រើនហើយចំនួនថ្នាក់ដែលខ្ញុំបង្រៀនវាមិនច្រើនពេកដូច្នេះខ្ញុំអត់ធ្វើបានស្និទ្ធស្នាលមួយគាត់ប៉ុន្តែក្រោយពេលដែលខ្ញុំជាប់ជាគ្រូក្របខណ្ឌនៅសាកលវិទ្យាល័យរដ្ឋដែលធ្វើឲ្យខ្ញុំជួបនិស្សិតច្រើនមែនតើហើយនិស្សិតភាគច្រើនដែលមករៀននៅសាកលវិទ្យាល័យរដ្ឋនោះគឺសិតតែជានិស្សិតដែលទទួលបានអាហារូបករណ៍ភាគច្រើនគាត់មានបញ្ហាច្រើនមែនតើមិនថាបញ្ហាខ្លួនគាត់ផ្ទាល់បញ្ហាគ្រួសារបញ្ហាការងារបញ្ហារៀនដែលជាហេតុធ្វើឲ្យដែលខ្ញុំគិតថាបើសិនជាខ្ញុំអាចជាចំណាយមួយក្នុងការជួយគាត់មិនដឹងថាល្អប៉ុណ្ណានេះជាមូលហេតុដែលនាំឲ្យលោកស្រីមានគំនិតបង្កើតផេកផ្លូវការមួយឈ្មោះថាគឹមស៊ីតដាវីសនៅពាក់កណ្ដាលឆ្នាំ2019កន្លងមកប៉ុន្តែលោកស្រីទើបតែល្បីឈ្មោះក្នុងរយៈពេលមួយឆ្នាំចុងក្រោយនេះនៅក្នុងបណ្ដាញសង្គមដូចជា Facebook Telegram និង YouTube ជាដើម
ខណៈដែលការបកស្រាយរបស់លោកស្រីមានតែលហើយក៏គ្រប់គ្រាន់និងសមហេតុផលដែលធ្វើឲ្យអ្នកតាមដានទទួលយកបានអ្វីបាត់តែលោកស្រីកើតក្នុងគ្រួសារដែលមានជីវភាពសមរម្យទទួលបានការអប់រំខ្ពស់ក៏ដោយតែលោកស្រីក៏ធ្លាប់បានឆ្លងកាត់ការលំបាកខាងផ្លូវចិត្តផងដែរដែលនាំឲ្យលោកស្រីចាប់អារម្មណ៍ការងារបន្ថែមក្រៅម៉ោងនេះជួយប្រឹក្សាយោបល់ឥតគិតថ្លៃដល់យុវជនមួយចំនួនទាំងផ្ទាល់និងដោយប្រយោលខ្ញុំពិតមែនជាកូនដែលមានសំណាងកើតនៅក្នុងគ្រួសារមួយដែលមានជីវភាពល្អប្រសើរដែលអត់ប្រឹងប្រែងតស៊ូលក់នំដូចគេទេក៏ប៉ុន្តែនៅពេលដែលខ្ញុំចូលវ័យរៀនខ្ញុំពិតជាពិបាករៀនមែនក៏ប៉ុន្តែដោយសារតែឪពុកខ្ញុំគាត់ដើរតួដូចខ្ញុំរាល់ថ្ងៃគាត់លើកទឹកចិត្តខ្ញុំគាត់ជួយខ្ញុំគាត់ចេះតែប្រាប់ខ្ញុំថាអ្វីដែលកូនកំពុងតែឃើញនេះពិតមែនតែវាពិបាកមែនប៉ុន្តែកូនធ្វើបាននៅពេលដែលគាត់តែងតែលើកទឹកចិត្តសូម្បីតែពេលខ្លះគាត់អត់ដឹងថាខ្ញុំធ្វើបានឬក៏ធ្វើមិនបានទេខ្ញុំពិបាកមែនតើនៅពេលដែលខ្ញុំត្រូវប្រឹងរៀននៅជំនាញដែលខ្ញុំអត់ចង់រៀនខ្ញុំត្រូវធ្វើការជាមួយនឹងការងារដែលខ្ញុំអត់ចង់ធ្វើក៏ប៉ុន្តែដោយសារតែមានការគ្រប់គ្រងការលើកទឹកចិត្តពីឪពុកម្ដាយខ្ញុំក៏ធ្វើអីដែលសំខាន់ធ្វើបានល្អទៀតដោយសារតែធម៌ពុលពីខាងក្នុងដែលត្រូវបានជំរុញដោយក្រុមគ្រួសារនិងឪពុករបស់ខ្ញុំនឹងនឹងគឺជាមេរៀនមួយដែលខ្ញុំគិតថាក្មេងៗដែលមានវ័យប្រហាក់ប្រហែលខ្ញុំកាលពីជំនាន់មុនហ្នឹងបើសិនជាខ្ញុំអាចដើរតួពីព្រោះជាក់ស្ដែងឪពុកម្ដាយអធិស្ឋានបងឪពុកម្ដាយយើងសម័យនេះមានឪពុកម្ដាយខ្លះគាត់ក៏ដឹងក៏ប៉ុន្តែក៏មានឪពុកម្ដាយខ្លះគាត់អត់ដឹងដែរថាតើគាត់អាចជាចំណែកនៅក្នុងការជំរុញកូនកម្រិតណាអញ្ចឹងពេលខ្លះគាត់គិតថាតួនាទីរបស់គាត់ដែលគ្រាន់តែគាត់គង់កូនបងសាលាឲ្យកូនវាគឺជារឿងមួយដែលអូខេហើយក៏ប៉ុន្តែកូនវាមានសុខភាពផ្លូវចិត្តវាខុសគ្នាបងអ្នកខ្លះគាត់ខ្លាំងហ្មងដល់ចាំបាច់ជំរុញទេតែអ្នកខ្លះគាត់ត្រូវការជំរុញអ្នកខ្លះគាត់ត្រូវការធម្មពលអញ្ចឹងបើសិនជាធម្មពលនោះมันមានពីអ្នកដែលនៅជុំវិញខ្លួនគាត់ទេគឺគាត់ធ្វើអត់បានហើយបើសិនជានៅពេលដែលគាត់ធ្វើដំណើរទៅគាត់ប៉ះរឿងនេះបន្តិចគាត់ប៉ះរឿងនោះបន្តិចវាទៅជារឿងមួយដែលអាចប៉ះទង្គិចទៅដល់អនាគតរបស់គាត់ដោយសារតែស្គាល់ច្បាស់ពីអត្ថប្រយោជន៍នៃការលើកទឹកចិត្តបានញ៉ាំងឲ្យមនុស្សមួយចំនួនមានការប្រែប្រួលជោគវាសនារបស់ខ្លួនបានប្រសើរឡើងជាងមុនទើបសាស្ត្រាចារ្យរូបនេះចំណាយពេលវេលាជាច្រើនដើម្បីបង្ហាញនូវចំណេះដឹងរបស់ខ្លួននិងបទពិសោធន៍ដែលខ្លួនមានទៅកាន់យុវជនជាច្រើនដែលជួបបញ្ហាបាក់ទឹកចិត្តហើយឲ្យពួកគេមានកម្លាំងចិត្តក្រោកឈរឡើងវិញបន្តដំណើរទៅមុខទៀតពីមុនណាបងមិនដែលគិតថានឹងខ្លាយទៅជាអ្នកតម្រង់ទិសឬក៏លើកទឹកចិត្តទេក៏ប៉ុន្តែវាជាមេរៀនមួយដែរដែលឲ្យខ្ញុំដឹងថាយេអាការលើកទឹកចិត្តអាការជំរុញដែលជួយឲ្យមនុស្សមានធម៌ពលនោះគឺជាចំណែកមួយមួយទៀតខ្ញុំធ្លាប់ស្ថិតនៅក្នុងស្ថានភាពមួយធ្ងន់ធ្ងរកាលពី3ឆ្នាំមុនដែលសារតែឪពុកខ្ញុំគាត់ទទួលមរណភាពគឺជាពេលមួយដែលពិបាកបំផុតសម្រាប់ខ្ញុំហើយពេលនោះគឺជាពេលដែលខ្ញុំជួយខ្លួនឯងរហូតធ្វើឲ្យខ្ញុំនឹងមកឈរវិញបាននៅពេលដែលខ្ញុំពិបាកបំផុតដោយសារតែខ្ញុំធ្លាប់ទទួលបានការជំរុញពីក្រុមគ្រួសារជាពិសេសគឺឪពុកនៅពេលដែលឪពុកស្លាប់បាត់ទៅខ្ញុំមានអារម្មណ៍ថាវាធីងធងមែនតើវាអត់ដឹងថាតើគួរទៅផ្លូវណាហើយនៅពេលដែលមានបញ្ហាក៏អត់ដឹងថាតើគួរតែនិយាយជាមួយនឹងអ្នកណាក៏ប៉ុន្តែធ្លាប់តែកន្លងមកគេជំរុញតែអត់ជំរុញខ្លួនឯងនៅពេលដែលអត់ចេះជំរុញខ្លួនឯងមានអារម្មណ៍ថាបាក់ទៅមែនតើពេលនោះខ្ញុំស្វាស្វែងបងខ្ញុំព្យាយាមស្វែងរកសាលារៀនតាក់ទងមួយចិត្តវិទ្យាខ្ញុំព្យាយាមអានសៀវភៅតាក់ទងមួយចិត្តវិទ្យាតាក់ទងមួយការលើកទឹកចិត្តបងជាមួយនឹង self esteem ការស្រឡាញ់ខ្លួនឯងខ្ញុំព្យាយាមស្វែងរកអាទាំងអស់ហ្នឹងមែនទេដើម្បីជួយខ្លួនឯងទីបញ្ចប់ខ្ញុំជួយខ្លួនឯងបានក្នុងរយៈពេលដែលខ្ញុំអាចជួយខ្លួនឯងបានហ្នឹងគឺជារយៈពេលមួយដែលខ្ញុំចាប់ផ្ដើមបង្កើតផេកហ្នឹងតែម្ដងដែលខ្ញុំគិតថាបាត់មែនមនុស្សនៅពេលដែលស្ថិតនៅក្នុងចំណុចមួយដែលសូន្យហើយដែលងាកទៅមានអារម្មណ៍ថាมันមានអ្នកណាយល់ពីខ្លួនឯងมันមានអ្នកណាដឹងពីខ្លួនឯងវាពិតជារឿងពិបាកមែនតើនៅពេលដែលងាកទៅមានអារម្មណ៍ថាអ្នកដែលនៅជុំវិញខ្លួនឯងសិតតែមិនមែនជាប៉ពួកខ្លួនឯងទាំងអស់ងាកទៅមានអារម្មណ៍ថាគេអត់យល់ខ្លួនឯងអញ្ចឹងមានអ្នកណាដែលជួយខ្លួនឯងបានគឺមានតែខ្លួនឯងអញ្ចឹងហើយបានជារាល់ប្រធានបទដែលខ្ញុំចេញនៅក្នុងផេករបស់ខ្ញុំភាគច្រើនខ្ញុំតែងតែជំរុញឲ្យគាត់ស្រឡាញ់ខ្លួនឯងលើកទឹកចិត្តខ្លួនឯងបង្កើតផ្នត់គំនិតថ្មីដូរអ្វីដែលតាក់ទងជាមួយនឹងខ្លួនឯងភាពច្រើនដែលរំពឹងអ្នកដទៃឲ្យមកជួយនៅក្នុងរយៈពេល2ឆ្នាំនេះផេកផ្លូវការរបស់លោកស្រីគឹមស៊ីតដាវីសទទួលបានការចុច Like ជាង 80,000 នាក់និងអ្នក Follow ជាង 140,000 នាក់ប្រធានបទថ្មីបំផុតដែលលោកស្រីលើកឡើងក្នុងរយៈពេលប្រមាណថ្ងៃមកនេះ
គឺ 5 ប្រយោគដែលប្រើសម្រាប់លើកទឹកចិត្តខ្លួនឯងហើយទទួលបានការចុចឡាក់ជាង1K រយៈពេលកន្លងមកនេះខ្ញុំទទួលបានការខមមិនក៏ដូចជាសារដែលពួកគាត់ ផ្ញើមកឲ្យខ្ញុំច្រើនគួសមដែរបងបើកំណត់ទៅយើងអាចនិយាយបានថាចំនួនមួយដែលជាផ្នែកជំរុញឲ្យខ្ញុំនឹងនៅតែបន្តមានក្មេងៗមួយចំនួនដែរអ្នកខ្លះគាត់ខមមិននឹងមេសសេជមកថាដោយសារអ្នកគ្រូទៅធ្វើឲ្យខ្ញុំរងថ្ងៃនេះហ៊ានពាក់ពណ៌ក្រហមសូម្បីតែពណ៌ក្រហមគឺជាពណ៌ដែលខ្ញុំស្រឡាញ់ប៉ុន្តែនៅពេលដែលខ្ញុំពាក់គេស្ដីឲ្យគេថាឲ្យប៉ុន្តែដោយសារវីដេអូរបស់អ្នកគ្រូធ្វើឲ្យខ្ញុំហ
ហ៊ានផ្លាស់ប្ដូរការងារនឹងហើយឥឡូវនេះខ្ញុំទទួលបានមានប្រភពភាច្រើនសតែជា comment បែបហ្នឹងដែលគាត់ comment នៅក្នុងវីដេអូពេលខ្លះគាត់មើលវីដេអូមួយផ្សេងប៉ុន្តែនៅពេលដែលខ្ញុំចេញវីដេអូមួយទៀតពេលខ្លះគាត់ក៏ចូល comment ប្រាប់គាត់ message មកប្រាប់ដូច្នេះបើតាមខ្ញុំគិតมันអាចមនុស្សម្នាក់អាចធ្វើបានទេការងារនេះគឺត្រូវមានការចូលរួមពីមនុស្សលើសពីម្នាក់បាទតបងតែពីអ្នកឯងដោយនិស្សិតម្នាក់ដែលនៅជាមួយខ្ញុំនឹងគាត់យើងជា assistant ជា consultant ជាគ្រូជាមួយគ្នាហ្នឹងក៏ប៉ុន្តែនៅពេលដែលយើងធ្វើយូរយូរទៅគោលដៅរបស់យើងវាកាន់តែធំទៅធំទៅ page របស់យើងចាប់ផ្ដើម resize ទៅហើយយើងក៏មានផ្នែកផ្សេងដូចជា TikTok ដូចជា Instagram សារភាពបណ្ដាញផ្សេងផ្សេងទៀតដូច្នេះឥឡូវនេះក្រុមការងារជាគោលតែម្ដងគឺខ្ញុំមាន2ដោយមួយជាអ្នកកាន់ខាងវីដេអូខាងថតខាងកាត់ណៃម្នាក់ទៀតគឺជាវត្ត page យ៉ាងម៉េចដើរយ៉ាងម៉េចអីយ៉ាងម៉េចគឺនៅខាងហ្នឹងសម្រាប់ខ្ញុំដើរតួនៅក្នុងការស្វែងរកប្រធានបទឥឡូវនេះមានការវិវត្តរយៈពេល2ឆ្នាំហើយប៉ុន្តែលោកស្រីគេថាបន្តការងារហ្នឹងទៅមុខយ៉ាងម៉េចទៀតបាទដោយសារតែពួកយើងមានគោលដៅនៅក្នុងការជួយក៏ដូចជាក្នុងការរួមចំណែកព្យាយាមធ្វើយ៉ាងណាឲ្យយុវជនកម្ពុជាគាត់រឹងប៉ឹងជាពិសេសគឺរឹងប៉ឹងផ្នែកខាងក្នុងហើយអីដែលពួកយើងធ្វើនេះគឺចង់ឲ្យពួកគាត់អាចជួយខ្លួនឯងបានហើយក្នុងករណីដែលពួកគាត់មើលមិនឃើញអ្នកណាសោះឬក៏មិនមានអ្នកណាសោះភេកនេះអាចជាផ្នែកមួយដែលជួយឲ្យពួកគាត់ប្រសើរឡើងបានអញ្ចឹងសង្ឃឹមថាភេករបស់ខ្ញុំគីមស៊ីដាវីនេះនឹងកាន់តែល្អប្រសើរតាមរយៈកម្មវិធីរបស់បងសហគមន៍ខ្មែរនៅប្រទេសបារាំងនៅសប្តាហ៍មុនយើងបានផ្សាយជូនលោកអ្នកនាងឲ្យបានស្គាល់សៀវភៅទស្សនវិជ្ជាសម្រាប់កុមារមួយដែលបោះពុម្ពដោយសមាគមពុនលឺតើសុភមង្គលជាអ្វីជាចំណងជើងសៀវភៅទស្សនវិជ្ជាសម្រាប់កុមារដែលបកប្រែចេញពីសៀវភៅបារាំងនិពន្ធដោយទស្សនវិទូបារាំងលោកអូស្ការប្រនីហ្វែរតើសុភមង្គលគឺជាអ្វីតើជាការសប្បាយរីករាយមានលុយមានសុខភាពល្អឬលោកស្រីសារ៉ាអូលីវេរ៉ានិងលោកវ៉ាន់ឌីរតនាដែលជាអ្នកបកប្រែសៀវភៅនឹងចូលខ្លួនមកបកស្រាយផ្ដល់យោបល់ខ្លះជូនលោកអ្នកនាងនៅក្នុងនីតិបទយកការបស់ឈៀងបុផាសូមអញ្ជើញស្ដាប់នៅក្នុងពាក្យជូនពររបស់ប្រជាជនខ្មែរគឺតែងតែមានចំណិចពាក្យសុភមង្គលឧទាហរណ៍សូមជូនពរឲ្យអ្នកមានសុភមង្គលមានសេចក្តីសុខសូមឲ្យគ្រួសាររបស់អ្នកជួបតែសុភមង្គលជារៀងរហូតនៅពេលដែលគេនិយាយពាក្យនេះតើគេមានបានគិតបន្តិចទេថាតើសុភមង្គលដែលគេសំដៅនោះគឺជាអ្វី?តើសុភមង្គលអាចកើតឡើងដោយឯកឯង?តើលុយអាចផ្ដល់សុភមង្គលឲ្យយើងដែរឬទេ?តើគេអាចឲ្យនិយមន័យរួមនៃពាក្យសុភមង្គលនេះបានយ៉ាងម៉េច?សារ៉ាអូលីវីរ៉ាហើយនិងវ៉ាន់ឌីរតនាបានសម្រេចចិត្តបកប្រែសៀវភៅទស្សនវិជ្ជាសម្រាប់កុមារដែលមានឈ្មោះថា Secours le Bonheur ក៏ព្រោះតែចង់ស្វែងយល់ថាតើអ្វីទៅជាសុភមង្គលនេះដែរ?សៀវភៅនេះជាសៀវភៅទស្សនវិជ្ជាស្មុគស្មាញមួយយើងមិនអាចឆ្លើយមួយម៉ាត់ចឹងបានទេតាមពេតអត់មានផ្លូវតែមួយដែលរកដើម្បីរកសុភមង្គលទេអ្នកមានផ្លូវខុសៗគ្នាហើយខ្ញុំគិតថាអ្វីដែលសំខាន់គឺគិតពិចារណាអំពីសំណួរនេះតើចំពោះខ្ញុំសុភមង្គលគឺជាអ្វីអញ្ចឹងសៀវភៅនេះអាចជួយយើងពិចារណាទៅលើសំណួរនេះប៉ុន្តែវាអត់មានចម្លើយមួយដាច់ខាតទេអ្វីជាសុភមង្គលខ្ញុំមិនដឹងដែរអាហ្នឹងចិត្តហោដូចគេដូចឯងដែរគ្រាន់ថាយើងចេតនានេះពិចារណាទៅព្រោះអាហ្នឹងវាជាសំណួរប្រហែលតាំងពីកើតមនុស្សមកនោះអាហ្នឹងបាទវាវែងឆ្ងាយណាស់តំណាងអត់ហ្នឹងជួនកាលទៅ
dùng đằng đá chân cá đôi khi tha chân thịt mông cố việc plep nó bắt việc mình điều không biết điều mình ấy thì stay nơi lại na môi về đại khan đúng thế ba bữa tam nhầm vô đá nhầm vô tam kia chân đá nữa mà thịt mông cố đi dân tới đấng đấy tha cứ chưa tầm nào muối ba cứ chưa tầm nào muối không chỉ vật ba chân cá tới dân đấng nhà khác đấng đá tha thịt mông cố đi đá cà phê mà cao nó sủi luôn tới rồi có mưa cái rồi có bề khác này khác thì miền prạka ở chân tới dân cá khi sờ bãi đó cũng thang khi mình sờ bãi còn ta rồi có riêng này khác cái riêng cái chỗ chật cật cù bị chân á nó cù bài chỉ sờ phẹo một cù bọc cái đá và hai chiều với để dân chỗ chật nó ấy mới tới là chỉ sờ phẹo một cù mà nhưng mình miền trồng loại bạc loại đá ta sờ phẹo một cù cứ chiều vậy cứ chiều sờ phơi tu sơn đạo chiều sầm rập cổ má chiều sờ phơi sầm nuốt đây yểm pi sờ phẹo một cù đầm bay bao pleasure ao của ma squall rồi biệt kết che cho che đến đó chìm môi nơi mà nút bình vầy sụp hơi nít miên sầm nua thông chìm luôn trầm môi nơi khnông sầm nua trăng thả ta nhẹ trời rộng sụp hẹp mừng cô lại bán tu trời phờ vầy cả đói chìm lói mũi bọt mà vầy thả trời hơi chỉ vết bị bạ trầm pe được nhắc khiêm trời để phờ vầy vầy đầm bay ao để bán sập bài chật ta cà sập bài ta để nom ao miên sụp hẹp mừng cô cà sập bài nâng sụp hẹp mừng cô khóc nia hơi Pilium ban bok prai sponung, yung kun chba, tamin pit boner, chipsabarang, the young ban bok prai chia, super mungkul, hai kalang sing tiet, min pit joie, par exemple, la joie, ani, yung ban bok prai, ta sabai, nchung tampato, knung chivat yung sơ bai chang, pi yung sabai, nung pi yung min super mungkul, pantai, pi yung mul, siponi, pi yung ans pony, yung dọc bên phía tây kết đó tam bát ở vây tới chia sẻ một câu ta bên nhóm sáu bảy ta nhóm miền sáu một câu men rư sáu phẩy một câu vị chia vây sinh dương sáu bảy chất miền sáu phẩy một câu nâng anh nâng câu bây bây thở bây giặt đái phổ nhạc lát thở vậy kì nè nhạc lát thở thở ba kì vậy kì cô sáu bảy đái tự bành sạt bành ấy chẳng tới cô sáu bảy đái na và ta đặng đại ta mở dùng thả sờ thò cho khá cái thả nó mình là ó nó bằng dùng mình đã cầm nót chẳng mấy thì phải bằng cồn đây dùng thả sờ bái thì phải bằng cồn tu tam pleasure có đau ấy về khá riêng rồi có về khá sập sát sờ bái đại nó dùng thả mất cho cái nhé chẳng ai chẳng vì ai chầm lao nó về bậc cao chầm nùa và ai chầm nùa bậc cao chầm lao từ nói bậc cao chầm nùa chẳng được nhắc nhau mình hiện ảng đặt hạt nơi không chầm lao na mối được thả sẽ phải bằng cồn vì chỉ ấy đó bạn dùng ngọn đắng đại ta nhẹ trời ta khát khom xoay rộng sắp hẹp mừng cổ lại bàn tu chia trời vừa với cả đói. Sắp lập nhẹ nịp bồn lục Oscar Bernifer, ca chót xâm nuôn ní nâng nôm ao ý kế công túc chất sắp hẹp mừng cổ kháng bếch, chế bành chạy ở viên sắp hẹp mừng cổ hỏi nâng ca sắp bái. Tụ tu sắp hạ nhẹ cư mần át công nọt sắp hẹp mừng cổ tam tại chất trong bản lời. Bên đây dương mình sắp hẹp mừng cổ vì đôi chia rừng xâm anh. Bọn ta chia được nhóm những cơ tha play the rocks per mongkul via bị bắt mình tên. Chẳng, bây dân chọc rồi vô sáng rộng play đo xong sở mùi đài nôm the rocks per mongkul. Bây nụ dân bài chìa mình sâu ai đầm lấy ta lừa vậy đài dân miền. Chẳng, dân tay kết bìa vậy đài dân khoa ta quên. Chẳng, tam bất dân khoa hà vây mùi rồi hốt á. Chẳng, bây dân kết rộng biếp nâng bánh hà về cát lãng rồi hốt. Đối chí nế, dân bà hai cô ta cách đạch bì ở vây đài dân trọng bán hơi dân bà hai cô sơ cô cách bì plâu sváng rộng sắp hẹo mùng cô tại mùi mục nụ tê. Vì bố chung cá, dân đối thai dân mình chăm bạch không bằng rộng sắp hẹo mùng cô vì nâng nâng hơi. Ta lôi vinh bắt đầu sắp hẹp mừng cổ đại đợt tê. Chấm nói nó cứ bật nà, vì bố lôi thua ở một nụ miền sẽ rời phép ai ao kê thua với để kê chọn thử. Thua ở một nụ bạc khiến, miền sau cập hiệp lõ, miền xâm lịp bằng bè lõ lõ, hai nâng miền nẹ cổ rốt khó khlạch. Ta lôi bật chì bắt đầu sắp hẹp mừng cổ. Chấm nói một tiết nụ cử tê, vì bố thả dương phây khlạch cổ bê về lía thả kê nâng lụi lôi bỏ dương. Miền lôi hói dương nơi chọn bàn tiết, rồi hốt dương trời chút đần đam lôi khỉa. Hát vay bê khá là dương rộng tục sọc. Xâm nô ní nôm ai kê dột thả, dương có ai rộng sắp hẹp mừng cổ bàn khá đá nơi khá nông tục sọc. Dương ai bàn chạy ở bàn chứ bà. Rồi viên ở vây để dương ai phạp đồ bán, hơi nâng ở vây để dương su trom tật tùa dục.
chia thông đá dương cơ thả ở với đại bị bạc mình lo mình thừa dương sợ bái chẳng dương trong chi viên ca lùng bạc không chỉ vấn còn tại bị dương mơ phở ni bị dương anh phở ni bị dương kết ở trường tích dương có ai khuyên thả đọc sài bánh hà đọc lùng bạc mùi rồi có ca không prân không chỉ vật dương còn nôm ở dương miên sự phép một cô đài chẳng sự phép một cô mình mến tại rù sưu rù đòi sạp bài chẳng tê chung cá vì ai chênh bì ca lùng bạc đài chẳng hãy nhìn cái thà sự phở ní thu ai dương kết trâu đài ông bì tài với chế sự phép một cô hay khô bì ca sạp bài dàng mệt đài dàng nà đài Lúc này xa vật chủ bản ăn trả chết AFE, chọc hai cảm vị thị bảo đảm miên rồi dạp bên bình mùi máu rồi bảo vật chủ dương này bên này. Nên khi ông xôn thay ngầm nó cun đòi ở lúc này đại bàn tàn ăn sạp cảm vị thị bảo đảm miên rồi bảo dương tăng bị đam rồi hốt đòi chọc. Xôn ông con vị xa đại bàn chui xâm rộp xâm rộp này bởi trái kể tế. Nên bên này nên khi ông ra chân nâng sạp.